ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណឥឡូវខ្ញុំមកជាឲ្យពួកប៉ូលីសទៅដកទូរស័ព្ទអាមីសវណ្ណរាចេញភ្លាមហេតុអីបានឲ្យអាមីសវណ្ណរានិយាយទូរស័ព្ទបងថ្ងៃតើប៉ូលីសយើងនៅអាដែងគុកបិសអរទៅយ៉ាងម៉េចប៉ូលីសធ្វើភ្លាមហើយខ្លួនឯងនឹងអ្នកបញ្ជូនអាព័ត៌មាននឹងមកខ្ញុំហើយមិនទុកឲ្យអាមីសវណ្ណរានៅនិយាយទូរស័ព្ទបងថ្ងៃទៅដកភ្លាមហើយអានឹងសិតតាលោកអ៊ុនសែននឹងតិចទៀតអញ្ចេះអញ្ចោះទៅដកពីអាមីសវណ្ណរាមួយម៉ោងទៀតដកចេញបានបញ្ជាភ្លាមកុំផន់ច្រឡំឲ្យសោះហើយអាមីសវណ្ណរាប្រហែលកំពុងស្ដាប់អាហ្នឹងព្រោះវាដោនឡូតចូលអាក្នុងហ្នឹងមានអ៊ីនធឺណិតទៀតប្រាប់លោកឯងទៅជាប់អត់ថ្ងៃចេញទេប្រាប់ហើយមេលោកឯងបើហឺនហើយនិយាយភ្លើហ្មងហើយពន្ធនាគារគ្រប់កងស្រួលពន្ធនាគារគ្រប់កងស្រួលគ្មានរឿងត្រូវស្អីទូរស័ព្ទចុះឡើងហ្នឹងអានោះអានេះទូរស័ព្ទបងថ្ងៃហើយឆៃស៊ីនរិទ្ធហ្នឹងអ្នកដឹងមុនអាហ្នឹងហើយមិនក៏មិនដកឥឡូវនយោបាយរដ្ឋមន្ត្រីមកជាដកភ្លាមឥឡូវនឹងបញ្ជាភ្លាមទៅទៅឆែកមើលក្នុងហ្នឹងឯងមានអីខ្លះប្រព័ន្ធឯងតាក់ទងជាមួយអាណាខ្លះគេធ្វើដល់នយោបាយរដ្ឋមន្ត្រីគេមិនដឹងឯងរឿងអស់អញ្ចឹងអញ្ចឹងតែគ្រាន់តែគេមិនមត់ហើយជួនកាលគេបលាយខ្សែវិញចាប់ត្រីធំតែប៉ុណ្្នឹងណាហើយកុំសង្ឃឹមឲ្យសោះណៃវាយគេពេលណៃវាយគេណៃមិនគិតទេណៃមិនគិតទេហើយណៃចង់ផ្ដួលរំលំគេណៃមិនគិតទេឥឡូវចង់ឲ្យគេធ្វើសម្បទានហួសពេលឲ្យអូនមើលបានបញ្ជាឲ្យនៅបញ្ជាមើលអាមេគុកនឹងបើថាមេគុកគ្រប់កងបានដូរអាមេគុកនឹងចោលទៅមិនបានបដ ாய் ឲ្យអាមេគុកនឹងបដ ாய் ឲ្យអាមេសវណ្ណារាញ់និយាយទូរស័ព្ទប្រហែលថ្ងៃឥឡូវតែហ៊ាននិយាយទៀតអញដកមេប៉ូលីសដកថ្ងោះថានោះធ្វើនយោបាយរហូតមើលក្នុងសារវានោះឃើញហើយចាសួរមើលដកឲ្យនៅឆៃឲ្យនៅទុកអាហ្នឹងវាស្រាប់យូរមកវានិយាយយូរមកនិយាយរាប់ខែនេះបើឥឡូវចូលនយោបាយវាទៅជាអ្នកនយោបាយវិជាចេញពីគុកមើលអាប៉ូលីសណាដែលយកទូរស័ព្ទទៅឲ្យវាឲ្យវានិយាយអត់ថ្ងៃយើងដឹងទៅបើឥឡូវវានោះចេះភូតទាំងក្នុងគុកហ្មងមកហើយដកឲ្យយកអានោះមកសិក្សាមើលវាតាក់ទងទៅណាខ្លះយកអានោះមកមើលទៀតតាក់ទងទៅណាខ្លះហើយរេកាខ្ញុំយើងឃើញប្រព័ន្ធវាថាវារួចហើយមកស្រាវជ្រាវក្នុងក្រុមហ៊ុនទៀតតើវាតាក់ទងទៅណាខ្លះប្រព័ន្ធរបស់វាហើយរេកាខ្ញុំលោកឯងមិនធ្វើខ្ញុំមកជាចំហខ្ញុំដើម្បីឲ្យវារៀងថ្ងៃក្រោយរៀងថ្ងៃក្រោយទូសាប់ហ្មងគឺហាវាគ្មានស្អីទេដាក់បដៅអាអ្នកជាប់អាអ្នកយាមគុកនឹងហើយទូសាប់ដាក់ស្រួលបញ្ជាចេញពីគុកហើយទោះពីសាបើនៅកើតឥឡូវអាពីមុនបញ្ជាស្ងាត់ណាឥឡូវបញ្ជាចំហដើម្បីឲ្យកើតកុំឲ្យកើតរឿងទី3អានេះចេះធ្វើនយោបាយចលនានេះទៅអានេះទៅអានេះអានេះនេះថាលោកហ៊ុនសែនគាត់និយាយអញ្ចឹងដាច់ខាតអញ្ចឹងដើម្បីគាត់កុំឲ្យបាក់មុខបាក់មាត់ពេកណាវាទៅជាអញ្ចឹងសរុបយកសម្ដីរបស់អាមីសវណ្ណរាទាំងប្រមាណឡើងវិញដើម្បីខ្ញុំបាញ់ទៅឲ្យថ្នាក់ដឹកនាំរបស់យើងអាមេមើលឃើញថាវាតាក់តងគ្នាយ៉ាងម៉េចអីយ៉ាងម៉េចនៅលើពិភពលោកបច្ចុប្បន្នបច្ចេកវិទ្យាវាជឿនលឿនណាស់ជឿនលឿនរហូតទៅដល់អ្នកជាប់គុកហើយមានប្រដាប់បញ្ជាចេញទៅក្រៅប៉ុន្តែយើងក៏ទៅមានរបៀបគ្រប់គ្រងរបស់យើងគ្រប់គ្រងអាហ្នឹងឯបានដែរចៅតែងតែដើរលឿនជាងប៉ូលីសនៅដំណាក់កាលនោះមួយលោកអ្នកនាងជាទីមេត្រីភរិយាលោកមេឃសវណ្ណរាគ្រប់គ្រងលិខិតរបស់ប្តីអ្នកស្រីដែលសរសេរជូនពរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីសង្ឃឹមថានឹងមានដំណោះស្រាយសមស្របណាមួយដើម្បីអាចឲ្យប្តីអ្នកស្រីនិងអ្នកទោសមនសិការផ្សេងទៀតមានសេរីភាពឡើងវិញប៉ុន្តែមន្ត្រីបកកណ្ដាលអំណាចចាត់ទុកលិខិតនេះថាជាអន្តរនយោបាយរបស់មន្ត្រីបកប្រឆាំងពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះភរិយាលោកមេឃសវណ្ណរាអ្នកស្រីមេជេមីបានប្រាប់អាស៊ីសេរីនៅថ្ងៃទី8ខែមករាម្សិលមិញនេះថាអ្នកស្រីគាំទ្រមធ្យោបាយណាមួយដែលអាចឈានទៅរកដំណោះស្រាយដើម្បីឲ្យដោះលែងលោកមេឃសវណ្ណរានិងអ្នកជាប់ឃុំដទៃទៀតព្រោះស្ថានភាពនៅក្នុងពន្ធនាគារព្រៃសរនោះគឺលំបាកវេទនាខ្លាំងណាស់គាត់នៅក្នុងពន្ធនាគារដោយភាពអយុត្តិធម៌ការដែលរស់នៅក្នុងនឹងគឺដូចថាមកបន្ទប់នឹងគឺតឹង1ម៉ែត្រ7ហើយបដោយ4ម៉ែត្រពេកនៅគ្នាជិត20នាក់សួរថាតើអីអារម្មណ៍គាត់យ៉ាងណានៅក្នុងបន្ទប់គាត់នឹងគេដាក់សំណាញ់ព័ទ្ធជុំវិញហើយការញ៉ាំចុកអត់គ្រប់គ្រាន់ជាងការបាច់ភ្លើងជាងការអីហើយបាត់ជើងធំក្លិនគ្នាទៅវិញទៅមកអីរបៀបហ្នឹងការបញ្ជាក់ជំហររបស់អ្នកស្រីមៀតជេមីនៅពេលនេះធ្វើឡើងក្រោយពីលិខិតមួយច្បាប់មានចុះហត្ថលេខាលោកមៀតសវណ្ណរាផ្ញើជូនទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងភរិយាក្នុងពិធីគម្រប់ខួបអាពាហ៍ពិពាហ៍ឆ្នាំទី42ដែលត្រូវបានផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី5ខែមករាកន្លងទៅនេះលិខិតនោះរៀបរាប់ថាលោកជាអ្នកទោសមនសិការពិតជាមានក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដោយលោកបានចងចាំជារៀងរាល់ខែមករាថ្ងៃទី5គឺជាថ្ងៃមង្គលរបស់លោកហ៊ុនសែននិងភរិយាលិខិតដដែលបន្តទៀតថាជាង3ឆ្នាំមកនេះ
ลูกสเตอร์แต่พลิกทั้งไงกำนาดระบบแพร่เยียนหนึ่งโกนใส่เปอร์ระบบลูกแต่หายกับปัญไตลูกเนยแต่จำทั้งไงปีเซตีปรามใครแม่กรานีกลอยเปลดังเพลียมลูกก็จมเรียบตะการมดดาลกับป้องแต่จวบคมแตงดับบ้วนเนี่ยเพลียมเนี่ยแตงลูกก็เตือนลูกเอาชับสะเซลิคันมวยฉบับนี้ดับใบจูนปอลูกในยรมตรีหุ่นแสนเอาต้อนทั้งไงคูบอาเปียบีเปียนี่จะจองกลอยในลิคัดกบาลบัญชาทาเจเนตัวมาเนสิกาเปรียบโดยบะไซกับซัดกับป้องจวบตรงสังคมเนี่ยเมียนบอลปู่กอดแตงดับรามเนี่ยเขมียนเอาไว้จวบในนังครวนลายเมียนแต่น้อมขณีบันเตาะโลหิตเหมือนเนี่ยมวยดำเนาะเนื้อขนมกุกเงินนี่ดำใบเจี๊ยปัจจัยสำหรับเจี๊ยกาบ้วงซวงดาวเทวดาฉน้ำทำไมเอาช่วยตามไทยรซาลูกฮอนไซนังแพร่เยียตัวใบเจนัสไรเมียเจมีเหมือนตอนอายแต่ตรงลูกเมียสวรรณราดำใบดังฉบับทาลิขัดนู่เปิดเจี๊ยรบบลูกเมียสวรรณราแมนเรียงนากระดอยก็เนสไรจมน้ำฮัตเลคาเลลิขัดนู่ถ้าเจฮัตเลคาระบสวามไม่เนสไรเนสไรอาหางบันเทนทากรมทาลายลิขัดนุตรำเจลิขัดจูนปอบตัวใบเจลิขัดนุเจลิขัดสมโตก็เหมือนกู้จัดตกจิกาข้อชกงโดยมาเตะมวยจำนวนริกนุได้ปรุเนสไรเหมือนจองเคยสวามไม่คลายเชียวีระบาระได้จวบนครนงกุกเหมือนอาจุยอาไว้ดอลจีดไอบานเลือปีนี้แบบนี้นุเตเจ้าเงียบสมตลอดประสูบองโอนเชิญนุ่งจิบขมาเยิ้งแต่งอ๋อให้ชาวเบอร์เซนจิตานังจิตาปิดให้เบอร์เซนจิกอดเอาหนุ่มโตนปากบองโอนเกิดทายอย่างไม่ได้เบอร์เซนจิกอดบานสมโตหรือก็ไอให้แกเอากอดเจ้งให้นังไอกอดในขนมปุ่นตอนนี้กี้ปากบองโอนจังไอกอดในชีวิตเรียบร้อยไอชายหาเกียรติขนมกุกหรือหูมาเพย์ชน้ำหรือก็จังไอกอดเจ้งมากราคมตัวเจียงนี้ขดายมันไตรปะการอำนาจจัดตกซาจูนปอระบาลุมีสวรรณราหนึ่งเนี่ยตัวมันเนี่ยสิกาดับบุญเนี่ยเซนตีสอาจจัดตกทากรอนแต่บางฮันปีเหมือนโนสัญเจตนาบกโกลปนเนาะเหมือนอาจสั้นในทานเลือกปีนี้บานลายหายก่อขมิ้นไอติโปลเอาไว้น้อมดาวกาดดอลแรงเนี่ยจบคมแตงนูได้มันตรีน้อมเปียกนาปะประชิดชนกัมพูชีลกศกไอซานปรับอาจิสไรเนทไงตีปรำใบแคมแอกรามาสั้นไม่หนีได้โดยหาซาจูนปอนุทาเจียหลับใบอ้อยรัฐพิบาลตัวตัวสควอลทานเนี่ยจบคมแตงนูเจียเนี่ยตัวนโยบายก่อนเลยแต่ตังครูก่อนตั้งชายจินเนี่ยตัวมนัสกาบางก็ได้ทารีราภาพิบาลจับก่อนหรือมวยก่อนตลาการเมียนเชียงกาจะพบก่อนตั้งกี่เรื่องเขาฉบับในเวียนมันเตยยมโยธานี้ก็อาเจียนเตะมวยทั้งภายในคังภายในโยบายในลูกศกไอซานกาเปียจมนัดการบรัฐพิบาลกัมพูชีมกเลสกัมมาจนหนึ่งมันเตยปะประชังได้อาอังทาประเทศกัมพูชีจีประเทศกุรบนิเตรัตตรำเตยมาอย่างตีดลงบัญชีสาเจียทำไมโดยอาไว้ดันบรรทัยปะการอำนาจในเยี่ยมดองให้มาดองตีดฐานในกัมพูชีขมิ้นเตนเนี่ยตัวนโยบายเมียนไตเนี่ยนโยบายเมียนตู่ตัวเจียอย่างนี้ก็ได้องการเลือกแรงตัวอันตรายจีดหนึ่งองการคล้อมมือสุดมโนอันตรายจีดสดแต่บานจัดตกกาจับครูนสกามจุนหนึ่งบรรทัยปะประชังถัดเฟื่องลางได้ซาแฮดพอลนโยบายหนึ่งจัดตกเนี่ยจบคมแตงนู่จีดเนี่ยตัวมาเนี่ยสิกาขนมราชการในการกั้นกับอำนาจระบบบราคลังลูกฮุนไซน์ขนมระยะเปลี่ยนเชียง3ปีชนะมองนี้คือโลปุกายคางจับมนุษย์ได้เฮียนประชังกวาดดักกุกดักจระวะตามแต่อำเภอจัดหนึ่งขนมสถานเพียบได้ประปอนตลาการเตยเก็บมือคืนทัชิอุปกรณ์ระบบปะการอำนาจหนึ่งขนมกาบังกราบสำเร็จประชังแบบนี้เกี่ยวกับรอคืนเนี่ยตัวนโยบายนามันเนี่ยบานรุ่ยคลวนมนกาลกำนัดดอยขมีนกาจังลิขัดสมตัวลูกฮุนไซน์ครั้งนะบทตัวใบจินลิขัดนู้ตรายเกมือเคยถ้าทั่วลางปตุยแต่หนึ่งชันแต่ปิดประกาศระบำมาจ่าลิขิตกระดอยมันตรายปะประชางเจจารรูปทลอบสะเซลิขิตสำแดงกาเศร้าสดายในกมหชกงดำใบเจตโนในกาบานรุ่ยปีปุ่นตเนียเกียดออายุเตทวานีลูกหองสกหัวคือเชี่ยมันตรายปะประชางจ้องกลายเกบังอ่ะได้บานรุ่ยครวนปีปุ่นตเนียเกียกาปีดามคายกัญญาชนำปีปอนดับปรำปีกันลองแต่นี้ก็ได้ซาแต่โลกบานสะเซลิขิตสำแดงการสอกสดายเนื้อกมหชกงให้พญาจูนตะลูกในยรมตรีหุ่นแสนดำใบเจตโนหนึ่งสไรเพียบขยมบาทมวงนเรศอาซีสไรรัตนีวอชิงตันลูกในเนียงจิตีเมตรัยปูรถขมายประหารใบรอยเนี่ยมกปีโปรตีกานาดาหนึ่งมกปีบรรดารถเซนเซนเตียดการไปไทยตีประปีมากราบ้านน้อมเคลียเพื่อปฏิกรรมขนมตีกรองโอลัมเชียขนมรัตนีวอชิงตันสารอเมริกดำใบจมรุ่นเอารัฐาภิบาลอเมริกอันตรากรมอเมริกาดอเลนลกกรรมสกาดอเลนรอเนตโตนโยบายแตงอ๋อลุบจาวการมลีกันอาปะสังกูจิตหนึ่งอันหนญาตอายกรมสังคมซีเวิร์จิตหนึ่งอันตรจิตอายดำนาคาขนมสกบานโดยปรกได้ลางวิ่งจึงนิเตติสปุเกกกบานประกาศประชังไทยประปีมกราได้ปุเกจาวทาจิตไทยได้กรมระบบลูกหุ่นแสน
និងបកពួកបានដឹកនាំបរទេសឲ្យចូលឈ្លានពានក្នុងទឹកដីកម្ពុជាប៉ុន្តែគណៈបកប្រជាជនកម្ពុជាដែលជាបកកាន់អំណាចកំពុងយកថ្ងៃ7មករាឆ្នាំ1979ធ្វើជាប្រជាពិធិដ្ឋរហូតដល់សប្តាហ៍ថ្ងៃនេះសូមលោកណានាងស្ដាប់បទសម្ភាសរបស់លោកតាំងសារដាជាមួយលោកសុសចន្ទរាដែលជាអ្នកដឹកនាំការធ្វើបាតកម្មម្នាក់ក្នុងចំណោមអ្នកដឹកនាំធ្វើបាតកម្មជាច្រើនរូបទៀតដែលមានសេចក្តីដូចតទៅជំរាបសួរលោកសុសចន្ទរាបាទបាទជំរាបសួរបងបាទលោកសុសចន្ទរាតើលទ្ធផលនៃការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរក្នុងរដ្ឋ Washington State កាលពីថ្ងៃទី7ខែមករាម្សិលមិញតើបានទទួលនូវលទ្ធផលជាផ្លែផ្កាអីយ៉ាងណាដែរបាទបាទសូមអរគុណចំពោះសំណួរបងតាមពិតបងប្អូនយើងបានចូលរួមយ៉ាងច្រើនកកនៅក្នុងរដ្ឋ Washington State យ៉ាងនៅទីក្រុង Olympia ដែលជា State Capital ហ្នឹងជារដ្ឋធានីរបស់រដ្ឋ Washington ទោះបីមានអាកាសធាតុត្រជាក់បន្តិចមែនមានភ្លៀងមានរលឹមមែនប៉ុន្តែបងប្អូនបានចូលរួមចំពោះលទ្ធផលជាផ្លែផ្កាទី1យើងបានរៀបចំជាញាត់ដើម្បីណាទៅដល់ប្រសិទ្ធិរដ្ឋអាមេរិកនៅក្នុងរដ្ឋ Washington របស់យើងមាន2មាន Senator Fatimia និង Mary Canwell ហើយនឹងយើងនឹងស្នើទៅដល់រដ្ឋាភិបាលហើយនឹងតំណាងរបស់យើងមួយចំនួនទៀតនៅក្នុងរដ្ឋ Washington State បាទហើយចំណុចទី3យើងអំពាវនាវឲ្យបងប្អូនហ្នឹងទី1ហើយភ្នាក់រលឹកតកតងទៅរឿងថ្ងៃ7មករាហ្នឹងដែលជាថ្ងៃបរទេសនៅជិតខាងយើងហ្នឹងឆ្លៀនពៀនក្នុងនៃបង្វែរប្រវត្តិសាស្ត្រនេះជាការភ្នាក់អារម្មណ៍មួយហើយឃើញថាបងប្អូនយើងក៏ចូលរួមយ៉ាងសកម្មហើយយើងបានចុះហត្ថលេខាជាញត្តិនៅក្នុងស្គរសាសនទាំងអស់ហ្នឹងបាទបាទប៉ុន្តែការធ្វើបាតកម្មនោះគឺថាធ្វើឡើងកាលពីថ្ងៃអាទិត្យគឺជាថ្ងៃសម្រាកតើក្រុមរបស់លោកបានដាក់ញត្តិទៅខាងរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកដែរទេយើងទីមួយយើងប្រមូលញ៉ាត់ហ្នឹងនៅក្នុងទូបីថ្ងៃអាទិត្យហ្នឹងយើងចង់បានចំនួនប្រជាពលរដ្ឋបានចូលរួមច្រើនហើយការដាក់ញ៉ាត់ហ្នឹងយើងដាក់ពេលណាក៏បានដែរអត់មានបញ្ហាទេមិនចាំបាច់ថាតើតើយើងធ្វើថ្ងៃហ្នឹងដាក់ថ្ងៃហ្នឹងទេមន្ត្រីរាជការគេនៅនេះគេមិនធ្វើការថ្ងៃអាទិត្យមែនប៉ុន្តែយើងចង់បានចំនួនប្រជាពលរដ្ឋច្រើនហើយយើងចង់បានហត្ថលេខានឹងច្រើនហើយយើងនឹងណាត់ពេលវេលាមួយយើងនឹងផ្ញើទៅគាត់ហើយឬក៏ជួបគាត់ផ្ទាល់ជាមួយអ្នកប្រតិភិទាំងអស់ហ្នឹងហើយជាមួយនឹងសមាជិកសភាផ្សេងៗទៀតនៅក្នុងរដ្ឋ Washington ហ្នឹងបាទអញ្ចឹងមកន័យថាមកដល់ពេលនេះលោកអត់ទាន់បានដាក់ញត្តិទេបាទថ្ងៃនេះថ្ងៃច័ន្ទអញ្ចឹងយើងរៀបចំឯកសាររួចអស់ហើយយើងនៅទៅផ្ញើទៅហើយនឹងដាក់ពេលវេលាជួបមួយគាត់យើងអាចផ្ញើទៅដល់ជូនគាត់បានទេបាទតើលោកកំណត់ពេលវេលាជាក់លាក់នៅពេលណាដែរបាទក្នុងថ្ងៃនេះឬថ្ងៃស្អែកនេះយើងនឹងផ្ញើទៅបាទពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនេះកាលពីថ្ងៃទី7ខែមករាកន្លងទៅនេះគឺថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឡើងថ្លែងនៅក្នុងទិវាគម្រប់ខួបថ្ងៃ7មករារបស់គណបកប្រជាជនកម្ពុជាហ្នឹងលោកហ៊ុនសែនបានប្រកាសថាគណបកប្រជាជនកម្ពុជាបានជោគជ័យក្នុងការផ្ដួលរំលំចលនាបដិវត្តន៍ពណ៌នៅកម្ពុជាហើយនៅសល់តែក្រមចលនាដែលជាបង្អែករបស់បដិវត្តពណ៌នៅក្រៅប្រទេសប៉ុណ្ណោះដែលនៅមិនទាន់បានផ្ដួលរំលំតើការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះតើធ្វើឲ្យក្រមប្រជាពលរដ្ឋដូចជាក្រមរបស់លោកនិងប្រជាពលរដ្ឋខ្មែរផ្សេងទៀតដែលសកម្មក្នុងការទាមទារសិទ្ធិសេរីភាពជូនដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនោះមានការព្រួយបារម្ភយ៉ាងណាដែរបាទគឺគាត់ចិត្តចោតអីក៏ចោតតែនោះវាធម្មតាគឺដោយសារគាត់មិនបានគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យមិនខុសពីរបបខ្មែរក្រហមព្រោះកាលពីសម័យខ្មែរក្រហមគេចោតយើងប្រជាពលរដ្ឋស្មោះត្រង់តែគ្នាមិនមានកំហុសអីសោះហ្នឹងថាក្បត់អង្គការថាធ្វើអ្វីហ្នឹងមិនបម្រើកម្ពុជាប្រជាធិបតេយ្យដូចជាសម័យខ្មែរក្រហមវាលវិឃាតសម្រាប់ខ្មែរណាអញ្ចឹងការចោតប្រកាសនេះយើងពិបាកនឹងទទួលយកបានណាដោយសារថាទី1វាមិនបានបម្រើផលប្រយោជន៍ហើយធៀបពិតជាក់ស្ដែងទោះបីគាត់ខំកែច្នៃប្រវត្តិសាស្ត្រថាគាត់មករំដោះអីមែនប៉ុន្តែរំដោះបើទឹកដីយើងបាត់បង់ឯករាជ្យភាពបាត់បង់ភាពយុត្តិធម៌ក្នុងសង្គមអត់មានហើយការសម្លាប់រង្គាលចេះតតែមានបន្តបន្តជាពិសេសការធ្វើទុកបុកម្នេញដល់សកម្មជននយោបាយជាពិសេសដល់អ្នកដែលស្នេហាជាតិពលរដ្ឋខ្មែរនឹងវេទនាដូចនេះការដែលគាត់ធ្វើបែបនេះទីមួយវាបង្ហាញភាពអយុត្តិធម៌កាន់តែខ្លាំងនៅក្នុងសង្គមជាតិខ្មែរហើយជាពិសេសវាបង្ហាញដល់ពិភពលោកហើយឃើញកាន់តែភាពយងខ្នងថែមទៀតដល់របបនេះហើយចំពោះប្រជាពលរដ្ឋដែលគាត់មានការជឿចាប់គាត់ឆ្លងកាត់របបខ្មែរក្រហមរហូតដល់គាត់ធ្វើជាជនភៀសខ្លួនរហូតដល់ប្រទេសខាងក្រៅនេះគាត់បានយល់ច្បាស់ណាស់អំពីអ្វីដែលជារបបកុម្មុយនីសអ្វីដែលជារបបលទ្ធិប្រជាធិបតេយ្យហើយផ្ទុយទៅវិញវាបានជំរុញនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរនៅខាងក្រៅនេះឲ្យកាន់តែមានភាពសាមគ្គីកាន់តែខ្លាំងពីមុនការរំលាយគណៈបក្សប្រជាជាតិឃើញប្រជាពលរដ្ឋចូលរួមនៅក្នុងចំនួនមួយគួរសមប៉ុន្តែដល់ពេលការក្រោយពីការរំលាយក្រោយពីការធ្វើបាបសកម្មជនការចូលរួមរត់តខ្លាំងឡើងដល់កម្រិតកំពូលមួយដែលខ្ញុំឃើញថាវាជាការកាត់សង្កល់មួយ
ដែលយើងមិនដែលឃើញពីមុនមករាល់សកម្មភាពនយោបាយរាល់ការចូលរួមផ្សេងផ្សេងគឺជាប្រវត្តិគាត់ចូលរួមសកម្មគាត់ចូលរួមទាំងផ្នែកស្មារតីលើកទឹកចិត្តហើយធ្វើឲ្យចិត្តគាត់នឹងរត់តក្លាហានជឿចាប់កាន់តែខ្លាំងហើយក្នុងនោះគឺគាត់ចូលរួមគ្រប់សកម្មភាពនយោបាយរួមទាំងការជួបប្រជុំជាសាធារណៈក្តីការផ្ញើញត្តិការធ្វើសកម្មភាពនយោបាយផ្សេងផ្សេងនិងការផ្តល់ថវិកាឬសម្ភារៈតាមលទ្ធភាពរបស់គាត់ផ្សេងផ្សេងទៀតដូច្នេះខ្ញុំឃើញថាការដែលគម្រោងកម្ពុជានេះវាគាត់ថាបំបាក់ទឹកចិត្តជាប្រវត្តិក្នុងស្រុកប៉ុន្តែទោះបីគាត់មិនហ៊ានតបាមែនប៉ុន្តែក្នុងចិត្តរបស់គាត់គឺបានត្រៀមខ្លួននឹងធ្វើការសម្រេចចិត្តមួយដ៏សមរម្យនិងត្រឹមត្រូវហើយបើហើយនៅខាងក្រៅនេះគឺបងប្អូនយើងតែងតែផ្សារភ្ជាប់ការស្រឡាញ់និងការសហជីពនឹងរត់តែខ្លាំងបន្ថែមទៅលើអ្វីដែលគាត់ធ្លាប់មានពីមុនមកផ្សេងទៀតបាទបាទលោកសុសចន្ទរាតើការគម្រាមរបស់លោកហ៊ុនសែនអំពីការផ្ដួលរំលំបរិវត្តពណ៌ការព្យាយាមធ្វើឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋខ្មែរដែលនៅឯនាយសមុទ្រហ្នឹងតើការធ្វើដូច្នេះតើវាចំណេញអីខាត់អីដែរទៅបាទតំពិតគាត់ចោទវាអត់មានមូលដ្ឋានអីទេយើងគ្មានបំណងធ្វើបដិវត្តពណ៌ពីប្រវត្តិខ្មែរយើងគឺសុំតែម្យ៉ាងគឺភាពសន្តិភាពសុខតានពិតប្រាកដហើយការដែលគាត់ចិត្តចោតចិត្តប្រកាន់គឺវាជំរុញឲ្យមានការបែកបាក់ក្នុងសង្គមជាតិកាន់តែខ្លាំងរវាងជាតិសាសន៍ខ្មែរយើងកាន់តែខ្លាំងម្ដងហើយម្ដងទៀតបាទអ្វីដែលគាត់ធ្វើហ្នឹងវាកាន់តែដើរផ្លូវហ្នឹងកាន់តែខុសមែនតើហ្នឹងបាទអ្វីដែលយើងគិតថាយើងនឹងដើរចូលកន្លងលទ្ធិជាតិតៃត្រឹមត្រូវប៉ុន្តែផ្ទុយទៅវិញយើងបានជំរុញឲ្យនិវៀកកម្ពុជាហ្នឹងកាន់តែរោភាពបែកបាក់រត់តែខ្លាំងហើយការចាត់បង្កានដែលអត់មានមូលដ្ឋាននេះវាមិនបានចម្រើនដល់ជាតិរបស់យើងទេហើយផ្ទុយទៅវិញធ្វើឲ្យជីវរដ្ឋនឹងរឹតតែក្តៅក្រហាយរឹតតែមិនពេញចិត្តនឹងការដឹកនាំបាទជាចុងក្រោយតើលោកក្រៅពីការធ្វើបាតកម្មរបស់លោកកាលពីថ្ងៃអាទិត្យនឹងតើលោកមានកម្រោងធ្វើអ្វីបន្តទៀតដែរបាទយើងនឹងទៀមទាបន្តទៀតជំរុញឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងពិនិត្យហើយនឹងលើកយកកិច្ចព្រមព្រៀងទីពិធីសញ្ញាទីក្រុងប៉ារីសជំរុញទៅដល់អង្គការសហជីវជាតិនិងប្រទេសហត្ថលេខីមួយចំនួនទៀតដើម្បីឲ្យគេពិចារណាហើយនឹងពិនិត្យមើលតើរឿងនឹងកិច្ចព្រមព្រៀងទាំងឡាយតើតើនឹងបញ្ហាជាតិហើយនឹងជាពិសេសជាមួយបញ្ហាសេដ្ឋកិច្ចទៅស្រុកខ្មែរបាទសូមអរគុណច្រើនលោកសុសចន្ទរាដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទបាទសូមអរគុណបងលោកអ្នកនាងកញ្ញាជាទីមេត្រីអ្នកនាំពាក្យរដ្ឋសភានិងពលរដ្ឋម្ចាស់ឆ្នោតថារហូតមកដល់ពេលនេះមិនដែលឃើញសមាជិកសភាជាប់ឆ្នោតដែលបកកាន់អំណាចលើកបន្ទប់ទាំង55ចោះជួបពលរដ្ឋនៅតាមមូលដ្ឋាននៅឡើយទេអ្នកខ្លំមើលស្ថានភាពនយោបាយយល់ថាមិនមែនជារឿងងាយស្រួលនោះទេសម្រាប់សមាជិកសភាដែលមិនកើតចេញពីការបោះឆ្នោតក្នុងការចោះជួបពលរដ្ឋនៅមូលដ្ឋានព្រោះអ្នកទាំងនោះមិនដឹងមានពាក្យអ្វីនិយាយជាមួយម្ចាស់ឆ្នោតនៅពេលដែលពលរដ្ឋសួរថាពួកគេមិនបានបោះឆ្នោតឲ្យអ្នកទាំងនោះផងហើយអ្វីក៏ខ្ល้ายជាសមាជិកសភាដែលជាតំណាងរបស់ពួកគេកើតទៅនោះបាទលោកហេងសកលរាយការណ៍ព័ត៌មាននេះក្រុមសមាជិកសភាទាំង55រូបដែលបានទទួលកៅអីពីគណៈបកសង្គ្រោះជាតិដោយមិនបាច់ឆ្លងការបោះឆ្នោតនោះគិតមកដល់ពេលនេះមានរយៈពេលជាង1ខែមកហើយដែលពួកគេបានទទួលតំណែងជាសមាជិកសភាបន្ទាប់ពីរំលាយគណៈបកសង្គ្រោះជាតិប្រជាពលរដ្ឋម្ចាស់ឆ្នោតខ្លះរិះគន់ថាក្រុមសមាជិកសភាទាំងនោះឡើងតាមរយៈការលើកបន្ទប់ពីក្រុមគណៈបកប្រជាជនកម្ពុជាដែលជាបកកាន់អំណាចប៉ុន្តែពលរដ្ឋម្ចាស់ឆ្នោតថាពួកគេមិនទាន់ឃើញតំណាងរាស្ត្រទាំងនោះចោះជួបពលរដ្ឋនៅឡើយទេអគ្គលេខាធិការនិងជាអ្នកណែនាំពាក្យរដ្ឋសភាលោកលេងពេញឡុងឲ្យអាស៊ីសេរីដឹងថាលោកក៏មិនទាន់បានទទួលលិខិតសុំចោះមូលដ្ឋានរបស់ក្រុមសមាជិកសភាដែលបានទទួលកៅអីសភាពីគណៈបកសង្គ្រោះជាតិនោះទេលោកបន្តថាលោកក៏មិនទាន់ដឹងដែរថានៅពេលនេះតំណាងរាស្ត្រទាំងនោះនឹងចោះទៅមូលដ្ឋាននៅពេលណាខ្លះដែរគាត់ចូលហើយប៉ុន្តែមិនទាន់គម្រោងស្នើមកទេបាទគាត់មានគម្រោងស្នើមកហើយគាត់ដឹងមិនទាន់ដឹងទៅលោកណាដែលចុះទៅខាងណាគឺមិនទាន់ដឹងទេពលរដ្ឋរស់នៅរាជធានីភ្នំពេញម្នាក់លោកវាសនាប្រាប់ថាលោកមិនដែលបានឃើញក្រុមសមាជិកសភាទាំង55រូបដែលបានទទួលកៅអីពីគណៈបកសង្គ្រោះជាតិចុះជួបពលរដ្ឋនៅក្នុងមូលដ្ឋានរបស់លោកនៅឡើយនោះទេក្នុងនាមជាពលរដ្ឋម្ចាស់ឆ្នោតលោកយល់ថាបើទោះបីជាសមាជិកសភាទទួលបានកៅអីដោយរបៀបណាក៏ដោយគឺលោកចង់ជួបតំណាងរបស់លោកនៅក្នុងសភាដែរលោកបន្តថាលោកសោកស្ដាយណាស់ដែលមិនបានជួបក្រុមសមាជិកសភាព្រោះលោកមានសំណួរចង់សួរទៅអ្នកទាំងនោះមិនថាតាមទស្សនៈរបស់ខ្ញុំមិនថាគាត់ជាប់ដោយសារអ្វីទេប៉ុន្តែក្នុងនាមជាតំណាងរាស្ត្រដែលមានអសនៈនៅក្នុងសភាគួរណាស់តែសម្របខ្លួនតាមប្រជាពលរដ្ឋចុះមើលស្ថានភាពរបស់ប្រជាពលរដ្ឋទោះគាត់មិនជាប់ឆ្នោតដោយឆន្ទៈឬក៏បោះឆ្នោតឲ្យក៏ដោយអាកន្លែងនេះដូចជាមិនទាន់ទាំងលើតំណាងរាស្ត្រណាកណ្ដុលណាកណ្ដុលណាអញ្ចឹងវាដូចជាចោលលាក់មុខអញ្ចឹងក្រោយពីគណៈបកប្រជាជនកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017
កៅអីសភាទាំង55របស់គណៈបកសង្គ្រោះជាតិនោះត្រូវបានគណៈបកប្រជាជនកម្ពុជាបែងចែកទៅឲ្យគណៈបកហ្វុនស៊ីនប៉ិចចំនួន41កៅអីគណៈបកសង្គ្រោះកម្ពុជាចំនួន2កៅអីនិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចចំនួន1កៅអីចំណែកកៅអីនៅសេសសល់11ទៀតគណៈបកប្រជាជនកម្ពុជាយកដោយខ្លួនឯងអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីយល់ថារឿងចោះជួបពរដ្ឋរបស់ក្រុមតំណាងរាស្ត្រដែលមិនជាប់ឆ្នោតមិនមែនជារឿងងាយស្រួលដោយតំណាងរាស្ត្រកើតចេញពីការបោះឆ្នោតនោះឡើយលោកបន្តថាក្រុមសមាជិកសភាទាំងនោះអាចនឹងត្រូវការពេលវេលាច្រើនទៀតដើម្បីរៀបចំខ្លួនជាមុនសិនមុននឹងចោះជួបពរដ្ឋយើងក៏មិនដឹងថាវាអាចមានឧបសគ្គអីខ្លះនៅក្នុងខាងក្នុងរចនាសម្ព័ន្ធគណៈបកដែលរៀបចំវាមិនទាន់ចេញណាយើងក៏ធ្លាប់នឹងផងដែរថាវានៅក្នុងស្ថានភាពកំណែងគណៈបកនេះតែតែមានរឿងអត្រូវខ្លះខ្លះដែលកើតមានឡើងដូចជាអំពើទុករលួយសោកប៉ាន់អីហ្នឹងណាតើតោងនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកហ្វុនស៊ីនប៉ិចលោកញៀបប៊ុនចិនប្រាប់ថាក្រុមសមាជិកសភារបស់លោកធ្លាប់បានចោះជួបបរតច្រើនដល់មកហើយប៉ុន្តែរាល់ការចោះជួបកន្លងមកក្រុមសមាជិកសភារបស់លោកមិនបានជួលដំណឹងឬធ្វើលិខិតផ្លូវការជូនដំណឹងទៅរដ្ឋសភានោះទេយើងទទួលស្គាល់ថាគណៈបកហ្វុនស៊ីនប៉ិចម្នាក់តំណាងរាជគណៈបកហ្វុនស៊ីនប៉ិចនៅខ្ចីមួយចំនួនគ្នាមិនទាន់យល់របៀបថាត្រូវធ្វើយ៉ាងម៉េចក៏ប៉ុន្តែយើងគណៈបកហ្នឹងក៏បានណែនាំដែរព្រោះថាយើងមិនបាននៅគណៈនៅនឹងរដ្ឋាភិបាលជំនាញជួនឯកឧត្តមអគ្គលេខាធិការទេគឺស្ដាប់មូលដ្ឋានសូមឲ្យជំនាញទៅខាងការិយាល័យអ្នកតំណាងរាជកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2017សមាជិកសភាដែលទទួលបានកៅអីទាំង55របស់គណៈបកសង្គ្រោះជាតិនោះបានស្បត់ចូលការដំណើរនៅក្នុងរដ្ឋសភាដោយមិនខ្វល់ពីការរិះគន់របស់ប្រជាពលរដ្ឋដែលចោទប្រកាន់ថាពួកគេជាអ្នកចូលរួមប្លន់យកកៅអីគណៈបកសង្គ្រោះជាតិប្រជាពលរដ្ឋចាត់ទុកការបែងចែកអាសនៈនេះជាការជន់ឈ្លីរដ្ឋធម្មនុញ្ញនិងមើលងាយឆន្ទៈប្រជាពលរដ្ឋខ្មែរប្រមាណកន្លះនគរដែលបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2013ខ្ញុំហេងសកលអាស៊ីសេរី Washington គណៈបកប្រជាជនកម្ពុជាដែលកំពុងគ្រប់គ្រងអំណាចនឹងឈរនៅលំដាប់លេខរៀងទី1ក្នុងសញ្ញកឆ្នោតសម្រាប់ការបោះឆ្នោតប្រសិទ្ធិនីតិកាលទី4នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ចំណែកគណៈបករណប3ផ្សេងទៀតគឺគណៈបកយុវជនកម្ពុជាគណៈបកខ្មែររួបរមជាតិនិងគណៈបកហ្វុនស៊ីនប៉ិចនឹងត្រូវឈរលេខរៀងបន្តបន្ទាប់គ្នាការកំណត់លំដាប់លេខរៀងគណៈបកនយោបាយនៅក្នុងសញ្ញកឆ្នោតដែលធ្វើឡើងដោយកោចបនេះនឹងតាមរយៈការចាប់ឆ្នោតពីសម្ដេចព្រះសង្ឃរាជទាំងពីរគណៈកាលពីព្រឹកថ្ងៃទី8ខែមករាក្នុងសាលាប្រជុំរបស់ក្រសួងមហាផ្ទៃបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ជុំវិញព័ត៌មាននេះសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាកោចបបានស្រង់សម្ដីប្រធានកោចបលោកសេកបណ្ឌិតថាការកំណត់លេខរៀងគណៈបកនយោបាយគឺជាការបង្កលក្ខណៈងាយស្រួលដល់គណៈបកនយោបាយនៅក្នុងការឃោសនាបោះឆ្នោតនិងជួយឲ្យអ្នកបោះឆ្នោតស្គាល់គណៈបកដែលខ្លួនស្រឡាញ់ពេញចិត្តទោះជាមានការអះអាងបែបនេះក្តីក៏គេមើលឃើញថាមនុស្សដែលមានសិទ្ធិបោះឆ្នោតជ្រើសតាំងប្រសិទ្ធិមិនមែនជាមនុស្សសាមញ្ញធម្មតានោះទេគឺសុទ្ធតែជាបុគ្គលដែលស្ថិតនៅក្នុងជួរគណៈបកនយោបាយទាំងអស់ដែលបានជាប់ឆ្នោតតាមឃុំសង្កាត់និងនៅក្នុងរដ្ឋសភាលោកសេចក្តីបញ្ហកបន្តថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ឆ្នាំ2018នឹងត្រូវបង្កើតកាយឡ័យបោះឆ្នោតចំនួន33កាយឡ័យមានអាសនៈចំនួន62ដោយបែងចែកអាសនៈទាំងនោះជា8ភូមិភាគក្នុងនោះមានភូមិភាគទី1សម្រាប់រាជធានីភ្នំពេញមានចំនួន6អាសនៈភូមិភាគទី2ខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំមានចំនួន8អាសនៈភូមិភាគទី3គឺខេត្តកណ្ដាលមាន5អាសនៈភូមិភាគទី4គឺខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបខេត្តរតនមានជ័យនិងខេត្តប៉ៃលិនមានចំនួន10អាសនៈភូមិភាគទី5ដែលមានខេត្តតាកែវខេត្តកំពតខេត្តកែបមាន7អាសនៈភូមិភាគទី6ខេត្តព្រៃវែងនិងខេត្តស្វាយរៀងមាន7អាសនៈភូមិភាគទី7នៅខេត្តកំពង់ស្ពឺកំពង់ឆ្នាំងខេត្តពោធិ៍សាត់កោះកុងនិងខេត្តបរសេនុមាន9អាសនៈនិងភូមិភាគទី8នៅខេត្តកំពង់ធំខេត្តព្រះវិហារខេត្តក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីមានអាសនៈចំនួន6បើទោះជាអង្គបោះឆ្នោតប្រសិទ្ធិខ្លះជាសមាជិករដ្ឋសភានិងក្រុមប្រឹក្សាឃុំសង្កាត់ដែលពលរដ្ឋអះអាងថាជាតំណែងដែលបានមកដោយការលើកបន្ទុកពីគណៈបកប្រជាជនកម្ពុជាដែលជាបកកាន់អំណាចនោះហើយក្រោយមកប្រធានគោចបលោកសេចក្តីបញ្ហុកបានអនុញ្ញាតឲ្យអ្នកទាំងនោះមានសិទ្ធិបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិដូចគេដែរលោកសេចក្តីបញ្ហុកឲ្យដឹងថាចំនួនអង្គបោះឆ្នោតសរុបមានចំនួន11695ក្នុងនោះតំណាងរាស្ត្រនៃរដ្ឋសភាមានចំនួន123នាក់ដោយឡែកសម្រាប់សញ្ញកឆ្នោតវិញគោចប
និងផលិតតាមមណ្ឌលភូមិភាគនីមួយៗនិងកំណត់លេខរៀងនៅលើសัญลักษณ์ឆ្នោតសម្រាប់មណ្ឌលទាំង8នៅពេលឆាប់ឆាប់ខាងមុខនេះតាក់ទងនឹងបញ្ហានេះដែរអ្នកវិភាគនយោបាយនិងបញ្ហាសង្គមលោកបណ្ឌិតមីនីយល់ឃើញថាការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018នឹងរងការរិះគន់ថាព្រឹទ្ធសភាមិនប្រក្រតីនិងធ្វើឡើងខុសរដ្ឋធម្មនុញ្ញដោយសារតែអង្គបោះឆ្នោតមិនប្រក្រតីអ្នកវិភាគរូបនេះមើលឃើញទៀតថាការបោះឆ្នោតព្រឹទ្ធសភានីតិកាលទី4ធ្វើឡើងដើម្បីបង្ក្រប់កិច្ចដើម្បីឲ្យការបោះឆ្នោតសកលអាណត្តិទី6ខាងមុខនេះដំណើរការបានទៅប៉ុណ្ណោះយើងមិននិយាយពីនីតិវិធីទេប៉ុន្តែនិយាយអំពីរឿងការដែលវាឈ្លោះឆ្លងនេះវាឈ្លោះឆ្លងតាំងពីនៅសភាទោះបីជាយើងមាន123កៅអីឡើងវិញក៏ដោយក៏ប៉ុន្តែសភាជាតិកដាលយកទៅចំនួនសង្គ្រោះជាតិនេះវាមិនមែនជាតំណាងរាស្ត្រប៉ុន្តែដោយរដ្ឋាភិបាលគេគិតថានឹងត្រូវជាតំណាងរាស្ត្រអានោះសម្រាប់រដ្ឋាភិបាលគេគិតទៅចុះប៉ុន្តែសម្រាប់ពលរដ្ឋខ្មែរដែលឆន្ទៈរបស់គេត្រូវបានគេបំផ្លាញចោលនោះអានោះមិនមែនជាតំណាងរាស្ត្រប្រកាសបាទដល់ចឹងទៅភាពតែវាមិនគ្រប់គេថាមិនគ្រប់គុណភាពណាវានឹងអាចបន្តទៅដល់ព្រឹទ្ធសភាទៀតបាទហើយការបោះឆ្នោតនេះវាគ្រាន់តែជាការធ្វើដើម្បីប្រកបជាទៅរកការបោះឆ្នោត2018ឲ្យគេមើលមកឃើញថាវាមានប្រជាធិបតេយ្យព្រោះប៉ុន្តែខ្លឹមសារពិតនៅក្នុងតំណាងដែលហៅថាជាតំណាងរាស្ត្រប្រកាសដោយចៃរដ្ឋធម្មនុញ្ញនេះគឺយើងមិនទាន់ឃើញមាននៅឡើយទេបាទនៅក្នុងការបោះឆ្នោតទោះបីជាការបោះឆ្នោតខាងមុខនេះរងការរិះគន់យ៉ាងជោកជាំពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិយ៉ាងណាក៏ដោយក៏អង្គភាពថ្មីរបស់គយ.ប.ដែលមានឈ្មោះថាក្រមប្រតិកម្មរហ័សបានអាងថាគយ.ប.មានសមត្ថភាពរៀបចំការបោះឆ្នោតនៅពេលខាងមុខបានល្អអព្យាក្រឹតនិងអាចទទួលយកបានក៏ប៉ុន្តែប្រជាពលរដ្ឋម្ចាស់ឆ្នោតភាគច្រើនបានអាងថាអ្នកដែលទទួលយកលទ្ធផលការបោះឆ្នោតនៅពេលខាងមុខនោះមានតែក្រុមមនុស្សដែលទទួលបានលាភសក្ការៈពីគណបកការអំណាចតែប៉ុណ្ណោះអង្គភាពថ្មីរបស់គយ.ប.នោះធ្លាប់បានប្រមានប្តឹងជនទាំងឡាយណាដែលហ៊ានសរសេរអត្ថបទរិះគន់គយ.ប.ថាជាស្ថាប័នមិនឯករាជ្យខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកស្ដាប់ជាទីមេត្រីក្រមពលរដ្ឋបានដាក់ពាក្យបណ្ដឹងប្តឹងមេធាវីម្នាក់ទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយពីបទប្រព្រឹត្តអំពើពុករលួយនិងសូកប៉ាន់តឡាការក្រមពលរដ្ឋរស់នៅខេត្តកំពតចំនួន6នាក់រួមគ្នាសម្រេចសរសេរពាក្យបណ្ដឹងចំនួន2ដាច់ដោយឡែកពីគ្នាប្តឹងលោកមេធាវីខៅណារ៉ូដែលពលរដ្ឋចោទប្រកាន់ថាជាមេធាវីល្បីឈ្មោះខាងប្រព្រឹត្តអំពើពុករលួយនិងសូកប៉ាន់តឡាការប្រើអាវុធខុសច្បាប់និងរត់ការដោះលែងជនសង្ស័យឲ្យនៅក្រៅឃុំតាមរយៈពាក្យបណ្ដឹងរបស់ក្រមប្រជាពលរដ្ឋកាលពីថ្ងៃទី2ខែមករាកន្លងទៅចោទប្រកាន់ថាមេធាវីរូបនេះបានសូកប៉ាន់មន្ត្រីសូរិយោដីឲ្យកែកន់ដីព្រៃផងដែរដើម្បីទទួលបានប្លង់រឹងនិងរត់ការដោះលែងជនសង្ស័យឲ្យនៅក្រៅឃុំដែលទង្វើទាំងនេះគឺជារឿងអយុត្តិធម៌ចំណែកពាក្យបណ្ដឹងមួយច្បាប់ផ្សេងទៀតដែលប្តឹងកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2017កន្លងទៅក៏បានដាក់ពាក្យបណ្ដឹងលោកមេធាវីខូណារ៉ូទៅអង្គភាពប្រឆាំងអំពើពុករលួយដែរពីបទប្រព្រឹត្តអំពើពុករលួយសូកប៉ាន់និងប្រើប្រាស់អាវុធខុសច្បាប់និងបទល្មើសមួយចំនួនទៀតមន្ត្រីអង្គការរបស់អង្គការសិទ្ធិមនុស្សអាត60ប្រចាំខេត្តកំពតលោកហេងភិរៈស្នើសុំទៅស្ថាប័នមានសមត្ថកិច្ចស្រាវជ្រាវនិងកាត់សេចក្តីលើករណីនេះឲ្យមានយុត្តិធម៌លោកយល់ថាបើរឿងនេះអាចពិតដោយទៅនឹងពាក្យបណ្ដឹងរបស់ពលរដ្ឋហើយទង្វើរបស់មេធាវីរូបនេះបានធ្វើឲ្យប៉ះពាល់ដល់សង្គមខ្លាំងណាស់ជាទូទៅយើងនិយាយអំពីច្បាប់បើកាលណាច្បាប់ហើយបាទទោះបីជាឲ្យបុគ្គលហ្នឹងគាត់ធ្វើខុសអញ្ចឹងគឺគាត់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយហើយបើសិនជាបុគ្គលហ្នឹងបានប្រព្រឹត្តបានល្មើសដោយអ្វីដែលប្រជាប្រដ្ឋប្តឹងអញ្ចឹងស្ថាប័នតុលាការគួរតែចាត់វិធានការហើយអនុវត្តច្បាប់ឲ្យបានមើងម៉ាត់បើសិនជាគាត់ប្រព្រឹត្តដូចអ្វីដែលមានការចោទប្រកាន់បាទគណៈពាក្យបណ្ដឹងរបស់ពលរដ្ឋបានដល់ដៃស្ថាប័នជំនាញជាបន្តបន្ទាប់ក្នុងពេលនេះលោកមេធាវីខូណារ៉ូដែលរងការចោទប្រកាន់នោះបានប្រកាសមិនទទួលស្គាល់ការចោទប្រកាន់ទាំងនេះទេលោកណានីងទីមេត្រីចៅក្រមស្លាវអតោបានបដិសេធបន្ធូរបន្ថយទោសដល់ស្ត្រីជាប់ចោទអូស្ត្រាលីម្នាក់ដែលសុំបន្ធូរបន្ថយទោសក្រោយសាលាដំបងក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ6ខែដោយសារបានជួលស្ត្រីខ្មែរ2នាក់ឲ្យពើពោះជំនួសហើយបញ្ជូនក្មេងដែលកើតទៅឲ្យអតីតជននៅក្រៅប្រទេសតាមអង្គហេតុដែលប្រកាសដោយចៅក្រមស្លាអធរគឺស្ត្រីជាប់ចោទឈ្មោះ Tammy Ellen Charles បានតាក់ទងជនជាតិខ្មែរ2នាក់ក្នុងនោះមានឈ្មោះម្នាក់ផង
ដើម្បីឲ្យស្ត្រីខ្មែរពោពោះជំនួសបន្ទាប់មកពេលក្មេងនោះកើតត្រូវបញ្ជូនទៅបរទេសព្រោះអតីតជនទទួលទិញក្មេងជាជនបរទេសបើទោះជាស្ត្រីជាប់ចោតជាជនជាតិអូស្ត្រាលីបានខំបង្វរចៅក្រមស្លាវអធរយ៉ាងណាក៏ដោយនៅក្នុងសវនាការនៅព្រឹកថ្ងៃទី8ខែមករាចៅក្រមស្លាវអធរយល់ថាស្ត្រីជាប់ចោតឈ្មោះ Tammy Ellen Charles មិនអាចបន្ធូរបន្ថយទោសបានទេព្រោះការចោតប្រកាន់របស់ស្លាដំបងក្រុងភ្នំពេញជាករណីសំរុំដូច្នេះស្លាវអធរសម្រេចតម្កល់សាលក្រមស្លាដំបងក្រុងភ្នំពេញចាត់ទុកជាបានការសាលាដំបងក្រុងភ្នំពេញបានបើកសវនាការជំនុំជម្រះស្ត្រីជនជាតិអូស្ត្រាលីនេះកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2017ដោយផ្ដន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ6ខែពលរដ្ឋរស់នៅជិតព្រំដែនកម្ពុជាវៀតណាមនៃខេត្តរតនគិរីបារម្ភអំពីការបាត់បង់ធនធានធម្មជាតិនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋប្រសិនបើកម្ពុជានិងវៀតណាមយល់ព្រមបើកច្រកព្រំដែននៅក្នុងតំបន់ដែលសម្បូរព្រៃឈើនិងធនធានរ៉ែផ្សេងទៀតនោះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារដាមានសេចក្តីរាយការណ៍មួយទៀតអំពីព័ត៌មាននេះជនជាតិដើមភាគតិចចរាយក្នុងឃុំញ៉ាងស្រុកអណ្ដូងមាសខេត្តរតនគិរីបានឲ្យដឹងថាភាគីវៀតណាមមានមហិច្ឆតាចង់ឲ្យកម្ពុជាបើកច្រកព្រំដែនចំនួន3កន្លែងទៀតដែលស្ថិតនៅចំណុចបង្គោលព្រំដែនលេខ04/02លេខ10និងលេខ13ដើម្បីងាយស្រួលដល់ប្រជាជនវៀតណាមចូលមកក្នុងទឹកដីកម្ពុជាធ្វើអាជីវកម្មឈើខុសច្បាប់ជនជាតិដើមភាគតិចរស់នៅជិតព្រំដែនកម្ពុជាវៀតណាមក្នុងស្រុកអណ្ដូងមាសលោកសលណើមបារម្ភថាប្រសិនបើអាជ្ញាធរខ្មែរយល់ព្រមឲ្យវៀតណាមបើកច្រកព្រំដែននៅចំណុចបង្គោលព្រំដែនទាំងនេះមែនវានឹងបង្កលក្ខណៈងាយស្រួលដល់ប្រជាជនវៀតណាមចូលមកកាប់ឈើនិងដឹកជញ្ជូនឈើដែលនាំឲ្យប៉ះពាល់ដល់បរិស្ថានធម្មជាតិនិងជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចលោកបន្តថាច្រកព្រំដែនដែលវៀតណាមបិទកាលពីពេលថ្មីៗនេះចំនួន4ទីតាំងផ្សេងៗគ្នាស្ថិតនៅចំណុចបង្គោលព្រំដែនលេខ17 18 19និង 19/5 ក៏ជាច្រកដែលពលរដ្ឋខ្មែរមួយចំនួនធ្វើដំណើរនិងដឹកកសិផលដែរមកកុំបានប្រាក់នឹងវាល្អដូចថាវាអត់មានទៅអីគេមកក៏វាវិបាកដែរគេធ្វើមិនគេគេនាំទៅវិបាកដែរថាវាមានផ្លូវនឹងវាជួយរបស់គេនឹងវាទៅហើយស្វែងក៏អស់ឈើក៏អស់ហើយជាបរដ្ឋក៏ប្រឈមតែជាវៀតណាមនោះវាមានតិចហើយជាបរដ្ឋនៅក្នុងនឹងវាចាំបានលុយគេធ្វើឈើនឹងថ្ងៃក្រោយនឹងវាអស់ឈើអត់មានកន្លែងចាំបានចាំបរិយអត់មានកន្លែងអភិរក្សដែលសម្បត្តិទុកជំនឿជាតិដល់វាតិចនេះកាលពីចុងខែធ្នូឆ្នាំ2017ស្នងការខេត្តរតនគិរីលោកងួនគឿនបានផ្ញើរបាយការណ៍ទៅស្នងការនគរបាលជាតិស្ដីពីការបិទផ្លូវធ្វើដំណើរចេញចូលរវាងប៉ុស្តិ៍ការពារព្រំដែនខ្មែរខេត្តកណ្ដុំរបស់វៀតណាមនិងប៉ុស្តិ៍ការពារព្រំដែនខេត្តរតនគិរីរបាយការណ៍នេះបញ្ជាក់ថានេះជាលើកទី2ហើយដែលកងទ័ពការពារព្រំដែនខេត្តកណ្ដុំរបស់វៀតណាមបិទផ្លូវធ្វើដំណើរចេញចូលព្រំដែនរវាងប្រទេសទាំងពីរកាលពីពេលកន្លងមកវៀតណាមបានជីកប្រឡាយផ្ដាច់ផ្លូវត្រង់ចំណុចបង្គោលព្រំដែនលេខ04/2កាលពីថ្ងៃទី12ខែធ្នូឆ្នាំ2017ការបិទផ្លូវចេញចូលទាំង4កន្លែងនេះបានធ្វើឲ្យរាំងខ្ទប់ការចេញចូលរវាងប៉ុស្តិ៍ការពារព្រំដែនរបស់កម្ពុជាលេខ505និងប៉ុស្តិ៍ការពារព្រំដែនលេខ703របស់វៀតណាមអាស៊ីសេរីមិនអាចរកប្រភពតាក់ទងស្នងការខេត្តរតនគិរីលោកងួនគឿនដើម្បីសុំការបំភ្លឺបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី8ខែមករានេះមន្ត្រីសម្របសម្រួលស្ដីទីនៃសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តរតនគិរីលោកដិនខានីយល់ឃើញថាគោលបំណងរបស់វៀតណាមបិទច្រកទ្វារនេះទំនងដើម្បីដាក់សម្ពាធដល់អាជ្ញាធរខេត្តរតនគិរីឯកភាពសំណើរបស់ខ្លួនដែលចង់បើកច្រកព្រំដែនសម្បូរដោយធនធានធម្មជាតិព្រៃឈើលោកថាប្រសិនបើអាជ្ញាធរខេត្តរតនគិរីបើកច្រកតាមសំណើរបស់វៀតណាមមែននឹងផ្ដល់ភាពងាយស្រួលដល់ប្រជាជនវៀតណាមចូលកាប់ឈើនិងដឹកជញ្ជូនឈើខុសច្បាប់ទៅកាន់ប្រទេសវៀតណាមខ្ញុំគិតថាអាជ្ញាធរខេត្តគាត់គួរតែធ្វើការចរចាក្នុងការដោះស្រាយដោយសន្តិវិធីដែលធ្វើយ៉ាងណាកុំឲ្យខូចប្រយោជន៍រវាងភាគីទាំងស្ងាទាំងសងខាងហើយវាធ្វើឲ្យប៉ះពាល់ដល់ច្រករបស់ជីវរដ្ឋចិញ្ចោឬក៏ការដឹកផលិតផលកសិកម្មនឹងលោកដិនខាន់នេះបន្ថែមថាច្រកព្រំដែនដែលវៀតណាមស្នើសុំឲ្យកម្ពុជាបើកជាផ្លូវការនោះពុំបានផ្ដល់ផលប្រយោជន៍ដល់វៀតណាមនោះទេផ្ទុយទៅវិញវានឹងនាំឲ្យកម្ពុជាខាត់បងធនធ្ងោរួមមានការបាត់បង់ធនធានធម្មជាតិជីវភាពរស់នៅរបស់ពលរដ្ឋនិងការកើនឡើងនៃបទល្មើសព្រៃឈើកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2017កន្លងទៅអាជ្ញាធរខេត្តរតនគិរីនិងអាជ្ញាធរខេត្តកណ្ដុំរបស់វៀតណាមបានជួបប្រជុំពិភាក្សាបើកច្រកទ្វេភាគីចំនួន4កន្លែងក៏ប៉ុន្តែអាជ្ញាធរខេត្តជាប់ព្រំដែនប្រទេសទាំងពីរបានព្រមព្រៀងតែមួយចំណុចគឺត្រង់ចំណុចបង្គោលលេខ19
រីឯនៅសល់3ទីតាំងផ្សេងទៀតអញ្ញាធិការរដ្ឋអគរីបានបដិសេធដោយលើកហេតុផលថាតំបន់នោះស្ថិតនៅក្នុងព្រៃជ្រៅពុំមានពលរដ្ឋរស់នៅនិងឆ្លងកាត់នោះឡើយខ្ញុំតាំងសារដាអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកស្របពេលដែលមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋសាទរចំពោះយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់អាជ្ញាធរជាតិដែលបានចាប់ផ្ដើមតាំងពីឆ្នាំ2017ពួកគាត់ក៏មើលឃើញពីភាពខ្វះចន្លោះមួយចំនួនផងដែរតើមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋមានមតិយ៉ាងណាខ្លះចំពោះភាពខ្វះចន្លោះនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីបញ្ហានេះនៅក្រោយការផ្សាយព័ត៌មាននៅពេលបន្តិចទៀតនេះសូមអរគុណលោកអ្នកស្ដាប់ជាទីមេត្រីកម្ពុជានឹងទទួលរងអាកាសធាតុត្រជាក់ជាលើកទី3ចាប់ពីថ្ងៃទី10ខែមករានេះជាពិសេសនៅថ្ងៃទី12ដល់ថ្ងៃទី15ខែមករាសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមចេញផ្សាយនៅថ្ងៃទី8ខែមករាបង្ហាញថាសីតុណ្ហភាពនៅជួរភ្នំដងរែកនឹងធ្លាក់ចុះក្នុងរង្វង់14អង្សាខណៈខេត្ត6ទៀតរួមមានខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងឧត្តរមានជ័យព្រះវិហារនៅខេត្តបៃលិនគឺសីតុណ្ហភាពអបបរមានឹងធ្លាក់ដល់16អង្សាចំណែកបណ្ដារាជធានីខេត្តដីទៀតសីតុណ្ហភាពអបបរមានឹងធ្លាក់ចុះនៅក្នុងរង្វង់ពី19ទៅ21អង្សាលើកលែងតែបណ្ដាខេត្តជាប់សមុទ្រដែលសីតុណ្ហភាពអបបរមានឹងស្ថិតនៅក្នុងរង្វង់23ទៅ24អង្សាសេចក្តីប្រកាសព័ត៌មានដដែលបញ្ជាក់ថាកម្ពុជាកំពុងទទួលរងឥទ្ធិពលខ្យល់មូសុងអេសាននឹងច្រឡងសម្ពាធខ្ពស់ដែលចុះខ្សោយពីប្រទេសចិនឥទ្ធិពលនៃបាតុភូតទាំងពីរនេះនឹងបង្កឲ្យកម្រិតសីតុណ្ហភាពអបបរមាធ្លាក់ចុះជាបន្តបន្ទាប់ចាប់ពីថ្ងៃទី10ខែមករាប៉ុន្តែមិនត្រជាក់ខ្លាំងដោយការចុះត្រជាក់លើកទី2ទេលោកអ្នកនាងជាទីមេត្រីក្នុងចំណោមភ្ញៀវទេសចរបរទេសជាង 5,600,000 នាក់ដែលកម្ពុជាទទួលបានក្នុងឆ្នាំ2017នោះគឺមានភ្ញៀវទេសចរចិនជាប់លំដាប់ថ្នាក់លេខ1ដែលមានប្រមាណជាង1លាននាក់បន្ទាប់ពីចិនគឺវៀតណាមនៅលំដាប់លេខ2និងលេខរៀងបន្ទាប់គឺភ្ញៀវទេសចរមកពីអឺរ៉ុបទីប្រឹក្សាក្រសួងទេសចរលោកហេងសុកចម្រើនបានប្រាប់ព័ត៌មានក្នុងស្រុកថាវិស័យទេសចរបានផ្ដល់ការងារដោយផ្ទាល់ដល់ពលរដ្ឋកម្ពុជាប្រមាណ620,000នាក់និងជាច្រើន100,000នាក់ទៀតដោយប្រយោលលោកហេងសុកចម្រើនឲ្យដឹងដែរថាភ្ញៀវទេសចរទាំងនោះបានទៅកាន់តំបន់សៀមរាបអង្គរតំបន់ឆ្នេរសមុទ្រតំបន់អេកូទេសចរនិងតំបន់ទេសចរវប្បធម៌បៃតងផ្សេងៗទៀតទន្ទឹមគ្នានេះរដ្ឋាភិបាលរំពឹងថានៅក្នុងឆ្នាំ2020ខាងមុខប្រទេសកម្ពុជានឹងទាក់ទាញបានភ្ញៀវទេសចរបរទេសប្រមាណជាង7លាននាក់ក្នុងនោះមានភ្ញៀវទេសចរចិនជាង2លាននាក់ទោះយ៉ាងណាក្តីក្រុមប្រតិបត្តិការទេសចរសង្កេតឃើញថាភ្ញៀវទេសចរមកពីប្រទេសលោកខាងលិចរួមមានសហគមន៍អឺរ៉ុបនិងអាមេរិកបានធ្លាក់ចុះគួរឲ្យកត់សម្គាល់ចាប់តាំងពីឆ្នាំ2017កន្លងទៅដោយសារតែវិបត្តិនយោបាយដែលបីរន្ទឺថាកម្ពុជារំលោភសិទ្ធិមនុស្សនិងសម្លាប់លទ្ធិប្រជាធិបតេយ្យដោយឡែករដ្ឋលេខាធិការនៃក្រសួងហាផ្ទៃទទួលបន្ទុកផ្នែកជនអន្តោប្រវេសន៍លោកអុកកំលេចថ្លែងថាលោកកំពុងបារម្ភចំពោះវត្តមានដ៏ច្រើនលើសលប់នៃជនជាតិចិននៅក្នុងប្រទេសកម្ពុជាជាពិសេសនៅខេត្តព្រះសីហនុវត្តមានជនជាតិចិននេះក៏ធ្វើឲ្យពលរដ្ឋខ្មែរបារម្ភពីមុខរបររកស៊ីដែរដោយសារជនជាតិចិនតែងតែមករស់នៅជាអចិន្ត្រៃយ៍នៅខេត្តព្រះសីហនុហើយពួកគេមកជាក្រុមដោយបើកសណ្ឋាគារភោជនីយដ្ឋានកាស៊ីណូហាងទំនិញនិងសេវាកម្មផ្សេងៗទៀតលើសពីនេះករណីជនជាតិចិនដែលបានចូលមកប្រទេសកម្ពុជាតែងតែប្រព្រឹត្តបទល្មើសនិងចម្រិតទារប្រាក់តាមអ៊ីនធឺណិតកាន់តែកើតមានច្រើនឡើងច្រើនឡើងក្នុងមួយឆ្នាំមួយឆ្នាំករណីជនជាតិចិនទាំងនេះត្រូវបានគេបង្ហាញតាមការបង្ក្រាបកន្លងមកដែលមានមនុស្សចាប់ពី50នាក់ឡើងទៅដល់100នាក់និងច្រើនជាងនេះរហូតដល់ជាង200នាក់ក៏មានក្រៅពីនេះភ្ញៀវទេសចរចិនមួយចំនួនក៏បានបង្កហិង្សានិងគ្រោះថ្នាក់ចរាចរណ៍ផងដែរក្រុមប្រតិបត្តិការទេសចរលើកឡើងថាវានឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាប្រសិនបើករណីនេះនៅតែបន្តកើតមានដោយមិនមានការពង្រឹងការអនុវត្តច្បាប់ឲ្យបានម៉ត់ចត់ចំពោះជនជាតិចិនទាំងនោះទេលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទវ៉ែនសុមេតពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះ
សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាស្ដីអំពីសង្គមស៊ីវិលនិងពលរដ្ឋមួយចំនួនយល់ថាយុទ្ធនាការបង្ក្រាបគ្រឿងញៀនគួររឹតបន្តឹងលើមន្ត្រីអនុវត្តច្បាប់ឲ្យខ្លាំងជាជាងអ្នកប្រើប្រាស់ទើបមានប្រសិទ្ធភាពប្រជាពលរដ្ឋប្រមាណ40គ្រួសាររស់នៅក្នុងតំបន់ឧទ្យានបុតុមសាគរខេត្តកោះកុងរងការបណ្ដឹងចេញដោយបង្ខំហើយនៅចុងកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ